ចាំងឧដុង្រុងកម្ពុជាអើយហើយរេរាងរាមីអេសរាធបតីយកវាំងសាងវត្តថ្វាយអង្គស័ក្តិត្រីមេត្តាធបបតីហើយរេរាងរាជនីដែលជួទាំងស្រុងខ្លាយជារមនីយថាភ្នំឧដុង្គប្រវត្តិសាស្ត្រក្រុងពាក់ទាញទេសចរមហារាជឋានមានជនដើរថ្មសម្រាប់ទាំងសចរឡើងកំពូលភ្នំពូសំពូសពកម្មទេសចរចំណាំម្ចាស់កម្មស្វាគមន៍បដិសន្ធារកិច្ចរាក់ទាំងរួមទុំរមណីយដ្ឋានភ្នំឧដុង្គ